ថ្ងៃនេះនាំគ្នាមកមើលពូគាត់ចាំគោចាំមើលក្រោលគោរបស់គាត់គាត់សម្អាតឡើងស្អាតហើយសិតតែចាក់សាបណាគាត់បោសកើបទុកម្ដុំហើយពូហ្នឹងគាត់អនាម័យណាគោគាត់ទៅយកចំណីផ្ដេសផ្ដាស់មកឲ្យអីគាត់អត់ឲ្យទេអញ្ចឹងគោគាត់ស៊ីចំណីណាដែលគាត់ជាអ្នកឲ្យខ្លួនឯងចឹងយើងមិនបាច់នឿយហត់ថាជួយយកចំណីយកអីមកឲ្យគោគាត់ទេមេគោហ្នឹងផើមចិត្តកើតទៀតហើយឥឡូវហ្នឹងមកហ្នឹងមិនភ្លៀងទៀតភ្លៀងហោងខ្យល់ហោងឡើងត្រជាក់តែម្ដងហើយគាត់ទៅកាត់ឆ្មៅមិញហ្នឹងមកដល់អត់ឃើញគាត់ទេគាត់ទៅកាត់ឆ្មៅចឹងអាចគោគាត់អីប្រមូលដាក់ម្ដុំហើយខោគោគាត់ហ្នឹងគាត់បោគាត់សម្អាតហើយបើសិនជាខែក្តៅវិញណាយកទៅងូតទឹកឲ្យជូតអែលហើយគោកាច់មិនក្តៅតែបើបានគាត់មើលដឹងតាអត់ចេះជុលចេះអីទេគាត់ឈរធ្វើមិនដឹងអញ្ចឹងជុលអ្នកផ្សេងមែនតែគាត់អត់ជុលហ្មងអញ្ចឹងគាត់នឹងចេះតិចនិចអីពូនឹងមើលនេះគាត់សម្អាតអញ្ចឹងណាក្រោលគោគាត់ណាហើយថ្ងៃនេះពិតជាជុំមែនតើខានភ្លៀងប្រហែលថ្ងៃឯងខិនមកដល់កន្លែងខោលគោហ្នឹងមេឃភ្លៀងហ្មងមើលឡើងត្រជាក់ហើយទេសភាពឡើងស្អាតបើសិនជាអត់មេឃភ្លៀងវិញយើងថតទៅខាងក្រៅស្អាតណាស់មើលឃើញភ្នំមើលឃើញអីព្រោះដីខាងនេះខ្ពស់ជាងវាលស្រែដតីទៀតណាមើលឃើញស្អាតណាស់មានដំណាំហូបផ្លែមានដូងមានស្វាយអញ្ចឹងទៅមើលគោឆ្ងល់ថាអ្នកណាថតគោនេះកូន2ឯងអញ្ចឹងនៅក្នុងពោះហ្នឹងវាកូនទី2មើលស្មៅឲ្យស្មៅដែលចាស់ចាស់គាត់ដាក់ពីល្ងាចហ្នឹងគឺគាត់យកចោលទាំងអស់ចំណីគោគាត់និយាយទៅស្អាតហ្មងត្រូវតែស្អាតហ្មងហើយចាំស្មៅចាស់ហ្នឹងក៏មិនឲ្យវាស៊ីទៀតដែរគាត់យកចោលទាំងអស់គាត់ទៅកាត់ថ្មីហើយការងារគាត់មួយថ្ងៃមួយថ្ងៃគាត់រវល់ណាតែគាត់នៅឆ្លៀតពេលនេះខ្យល់ត្រជាក់មែនតើថ្ងៃហ្នឹងខ្ញុំទៅដល់ហ្នឹងគឺអត់មានយកអាដែលវែងទៅទៀតឯងមេឃខ្យល់ផងអីផងប៉ុន្តែសម័យយ៉ាងដែរតាយូរយូរយើងធ្វើការហត់ឲ្យបានទៅស្រែម្ដងអញ្ចឹងណាទៅមើលគេចិញ្ចឹមគោចិញ្ចឹមអីវាស្រែវាអីនេះស្មាដែលគាត់កាត់មកមិញស្មាកាត់គាត់មកវិញគាត់កាត់ដាក់ទៅលងគោគាត់ហើយហើយបើធម្មតាអត់ស្មៅទេគាត់ចិត្តថ្នោតកាប់ដើមចេកលេកតក់ហើយតិចថាយើងយកសបកចេកសបកពោតឬក៏អីទៅឲ្យគោអត់បានទេគឺគាត់សុំតែម្ដងចំណីដែលគោគាត់ស៊ីគឺត្រូវតែជាចំណីដែលគាត់ជាអ្នករអត់ឲ្យអ្នកផ្សេងទៀតយកទៅឲ្យទេសរសើរពូត្រង់ហ្នឹងរាល់ថ្ងៃគាត់មិនដែលចេះឲ្យយើងពិបាករឿងគោរឿងពេទេហើយក៏មិនឲ្យយើងទៅប៉ះពាល់ដែរហើយចំណីហ្នឹងខ្លាចណាស់ខ្លាចគោគាត់មានបញ្ហាសុខភាពគាត់ថែទាំណា